សាឡាជំនុំជម្រះក្តីអន្តរជាតិករណីប្រឡាយពិសាសចិនត្រៃចូលថាគ្រីជុនជៀដូយឺមិនអោយជាសះនីបន្តពុំសាឡាជំនុំជម្រះក្តីអន្តលេមួយនៃករណីប្រឡាយពិសាសនៃស៊ីនជៀងបានប្រម៉ាយប្រម៉ោនុភ័តតាមបឋមមួយចំនួនដែលថារដ្ឋអំណាចចិនបានចេញនៅវិធានការគ្រប់គ្រងការបន្តកំណត់និងការគ្រឿវលឺជុនជៀតភីតិកអ៊ូយគឺរដ្ឋអញ្ញាដ៏ល្បីមួយរុករបស់អង់គ្លេសជាហ្វ្រីណៃត៍ដែលជាប្រធានសវនកម្មសាឡាជំនុំជម្រះក្តីបាននិយាយនៅក្នុងវេទិកាមួយដែលលើកឡើងពីករណីប្រឡ យុវជាតិប្រព័ន្ធជារួមគ្នាហើយដើម្បីការព្រៀងទុកដើម្បីកាត់បន្ថយរយៈពីវែងនៅចំនួនប្រជាជនអ៊ូយហ្គ័រនិងជនជាតិភាគតិចដតៃទៀតនៅក្នុងវេទកាណូលោកថាអ្នកដែលទទួលកុសត្រូវប្រធមគឺលោកស៊ីជីងភីងក្នុងការឲ្យមានការរំលោភសិទ្ធិមូស្លីមភាគតិចនៅស៊ីនចាងបែបអំណាក្តីផលិតផលដរូខឺនៃក្រមសវនាកាមអន្តរជាតិការនោះគឺពុំមានកម្លាំងយុត្តាធិការនិងចងកតបកិច្ចលើឋានឯកដឹកនាំចិនបាននោះទេព្រោះវាសំជាសមាគមអន្តរជាតិទូលំទូលាយរបស់តុលាការប្រ მო ទ័នអន្តរជាតិទៅវិញទេហើយក៏ឡោមមករដ្ឋាភិបាលចិនក៏បានបដិសេធនៅក្នុងការ បានប្រកាន់ការរំលោភសិទ្ធិមនុស្សនៅស៊ិនជៀងដែរនៅក្នុងវេទកានោះលោកជីអូហ្វ្រីដែលជាអតីតប្រធានរដ្ឋអញ្ញាដឹកនាំការស៊ើបកេត mei ដឹកនាំស្លូបੋដានមីឡូសេវិកបានអាចនៅក្នុងការវិនិច្ឆ័យបឋមតែថាពុំមានភស្តុតាងការសម្លាប់រងគៀទេតែមានការរៀបរងបណ្ដោយមានការបង្កកំ្នាដែលនេះជីចេតនាប្រឡាយពីសាសន៍មួយហើយក៏ទទួលបានផុសតាងពីប្រជាជនថាមានការប្រព្រឹត្តអំពើអមនុស្សធម៌ទរនកម្មហិង្សាផ្លូវភេទប្រជាជនជនជាតិអ៊ូយគើគួរឯងថាសាលាចំនួនចម្រេះរឿងកដីសម្រាប់ជនជាតិ ជាចំនួន70ចៃចេងជា2សាវនាកានៅខេមិតណានៅខេមកញ្ញានេះក្រុងឡុងដងហើយមានអ្នកជំនាញនិងអតីតអ្នកទោះមួយចំនួនក្នុងនោះមានសកម្មសិម្នាក់ឈ្មោះថាអាប់ឌូវ៉ាលីអេយប់បាននិយាយពីការបៀតបៀនក្នុងគ្រួសាររបស់ลูกនៅស៊ីនជៀងដឹកការកាត់ទោះលើក15ឆ្នាំតាមមកពីลูกអត់អាចឲ្យមានភេរវកម្មក្រៅទៅពីអង់គ្លេសមានអាមេរិកកាណាដាហូឡង់នីទុយានីបានអនុម័តនៅដំណោះស្រាយនីនីអំពីកាលៈទេសៈកម្មអ៊ូហ្គឺនេះដែលពួកគេបានអះអាងថាមានការចងលោកបំបត្តិវត្តធម៌ศาสនាអ៊ីស្លាមហើយល បដូទីតាំងនឹងការគ្រប់គ្រងគํานៅអង្គការសិទ្ធិមនុស្សអន្តរជាតិក៏ដូចជា Amnesty International បានអំពាវនាវឲ្យជនមិនជົບជីវត្តននៅក្នុងស្ថានភាពនេះคล้ายទៅកាន់សភាអតីតមេប៉ាអភិរិយនិយមអង់គ្លេសយកឃើញថាដល់ពេលដែលរដ្ឋាភិបាលអង់គ្លេសចូលប្រកាន់ពីការធ្វើប្រល័យពូជសាសន៍របស់ជនហើយលោកថារដ្ឋាភិបាលអង់គ្លេសបានឲ្យដឹងថាផោះតាងត្រូវតែធ្វើឡើងដោយតុលាការមានសមត្ថកិច្ចហើយលោកចោទសួរថាតើមានសមត្ថកិច្ចឯណាទៀតលោកសង្កត់ធ្ងន់ថាដូច្នេះសូមរដ្ឋាភិបាលឈប់ក្នុងការមិនធ្វើការឲ្យចំចំចំទៅនេះគឺជាអំពើឧក្រិដ្ឋដែលការ នៅទឹកដីសិង្ហឆាងដែល VGT តាំងនៃតំណែងអង់គ្លេសជាមួយនឹងចិនអ្នកជំនាញនិយាយច្រើនប្រកាន់ថាមនុស្សយ៉ាងតិចមីលានអ្នកត្រូវបានគុំឃាំងនៅក្នុងតំបន់ហើយបញ្ចូលទៅជំរំកាត់ទោសនៅប៉ុនទានីកាហើយអ្នកដែលរងការឃុំឃ្លួនត្រូវរងទោសកម្មបង្ខំឲ្យគ្រៀវនឹងរំលោភបំពានផ្លូវភេទទោះថាសមាគមនេះសមនឹងតុលាការអូក្រឹតកម្មអន្តរជាតិក៏ដោយក្ដីក៏តុលាការអូក្រឹតកម្មអន្តរជាតិឬតុលាការប្រំពតនអន្តរជាតិនោះក៏បានប្រកាសកាលពីឆ្នាំមុនថាខ្លួនមិនអាចបើកការស៊ើបអង្កេតបានដូចទេព្រោះចិន របបអង្គការនេះហើយចង់មិនទៅទូស្គាល់យុត្តាធិការរបស់តុលាការឡើយ ចំណាយឲតឡាកាយុតិធិអន្តរជាតិវិញបានសម្ដែងឲ្យដឹងថាខ្លួនអៀងអនុវត្តបានលើករណីនេះគំតតែលុត្រាតែមានការអនុញ្ញាតដោយក្រុមប្រឹក្សាសន្តិសុខតៃចិនមានអំណាចជំទាស់ពិសេសរបស់គេនៅទីនោះរបាយការណ៍នានានៅវេទកាលនេះបានចែងបន្ទាប់ពីមានការវិវរហាលើបញ្ហាសិទ្ធិមនុស្សនៅស៊ិនជៀងនៅចិនទីតាំងមួយចំនួនទៀតហើយមានការប្រកាសដោយរដ្ឋាភិបាលចំនួន5នៅក្នុងនោះមានចំនួន3គឺរដ្ឋាភិបាលអាមេរិកអង់គ្លេសកាណាដាប្រកាសពីការបញ្ចុះរួមនៅកីឡាអូឡ িম ពិករដូវរងានានាទីក្រុងប៉េកាំងនឹងឆ្នាំក្រោយនេះទេប្រមូ ហើយតាមមានការរំលោភសិទ្ធិមនុស្សនៅស៊ីនយ៉ាងនេះហើយជនជាតិអ៊ូយហ្គ័រគឺជាក្រុមជនជាតិភាគតិចធំជាងគេនៅខេត្តស៊ីនយ៉ាងភៀកពីយុបនៃប្រទេសចិនដែលនាំឲ្យចិនរងនឹងការចោទប្រកាន់ពីបော်ប្រប្រើអង្គការកម្មាជនរុស្ស៊ីទាំងឯជាបំពើប្រឡាយពិភពសាស្រ្តប្រជាជននិងប្រជាជនអ៊ូយហ្គ័រក្នុងក្រុមជនជាតិភាគតិចដតីទីដែលភាគច្រើនជាមូស្លីមនៅក្នុងតំបន់ភៀកពីយុបនោះក្រុមសិទ្ធិមនុស្សជឿថាចិនបានឃុំឃ្លួនជនជាតិអ៊ូយហ្គ័រដល់ទៅមលានអ្នកប្រជាជននៃជាតិតែករបស់ ហើយឲ្យជាប់ប៉ុនតនីគាចិនបានប៉ារិស័តការចោតប្រក័នទាំងអស់អំពីការរំលប់សិទ្ធិមនុស្សនៅសិង្ហចាំងដោយអាហង្ថាប្រព័ន្ធនៃជំរុំការអប់រំឡើងវិញរបស់ខ្លួននៅទីនោះមានមិនគឺដើម្បីប្រយោជន៍ប្រជាជនក្នុងការបំផៃខ្លួននឹងក្រមសកម្មប្រយោជន៍អ៊ីស្លាមនៅក្នុងតំបន់ទី ជនជាតិរុយហ្គាមានប្រហែលជា12លាននាក់ភាគច្រើនកាន់សាសនា muslim រស់នៅក្នុងខេត្តស៊ីនចៀងដែលត្រូវបានគេស្គាល់ថាជារដ្ឋស្វ័យ ায়ত্ত មួយដែរជនជាតិរុយហ្គានិយាយភាសារបស់ពួកគេហើយភាសានោះវាស្រដៀងទៅនឹងទូគីឯកិច្ចការទុកថាមានវត្តមាននៃជាតិសាសន៍ដាច់ដលៃមួយនៅតំបន់ប្រជាជាតិអាស៊ីកាណាពួកគេមានចំនួនទឹកជាងពាក់កណ្ដាលនៃចំនួនប្រជាជននៅស៊ីនចៀងសរុបទេចិនត្រូវបានដឹងថាធ្វើការកំណត់គោលដៅលើឯករាជ្យជនសាសនា muslim ផងដែរដោយហាមប្រាមការប្រកាន់បដិបត្តិសាសនានេះនៅក្នុងតំបន់ប្រមទាំងបំផ្លាញវិហីអ៊ីស្លាមនឹងភ ноу ទៀតផង ជនអុយហ្គាដែលចৌខ្លួនមកធ្វើសាស័យរៀបរាប់ថាពួកគេភ័យខ្លាចថាវត្តពធរបស់ក្រមនេះស្ថិតក្នុងការកម្រាមកំហែងនៃការលុបបំបត្តិចៅទាំងម្ដងស៊ីនជាងគឺស្ថិតនៅភៀកពីយមនៅប្រទេសចិននិងជាតំណតធម្មពុទ្ធរបស់ប្រទេសនេះវាដូចនឹងទី B ដែរវាជាតំណមានស្វ័យភាពដែលមានន័យថាវាមានអំណាចលើក្នុងការគ្រប់គ្រងដោយខ្លួនឯងក៏ប៉ុន្តែនៅក្នុងការអនុវត្តជាក់ស្ដែងតំណទាំងស៊ីនជាងទាំងទី B នៅតែរងការរដ្ឋបတ်ពីរដ្ឋាភិបាលកណ្ដាលស៊ីនជាងគឺជាតំណដែលមានលក្ខណៈវាខ្វាច់ហើយវាអំណោយផលនៅក្នុងការដាំកបាគឺរហ តើមួយភាគ5នៃពិភពលោកក្រមសេតិមនុស្សបានសម្ដែងការប្រួតបរមថាការនាំចេញកាបាស់គឺជាការធ្វើឡើងដោយកម្លាំងពលកម្មបង្ខំដោយនៅឆ្នាំ2021មាយាហៅលោកខាងលិចមួយចំនួនបានដកកាបាស់ចេញពីស៊ីញជៀងនៅក្នុងការធ្វើខ្សែសង្វាក់ផ្គត់ផ្គង់របស់ពួកគេដោយមានការប្រតិកម្មប្រឆាំងពីដារ៉ាល្បីល្បីនិងអ្នកលេងអ៊ីនធឺណិតមួយចំនួនតំបន់នេះក៏សម្បូរទៅដោយប្រេងនិងអូស្មန်ធម្មជាតិផងដែរដោយវាជិតនឹងអាស៊ីកណ្ដាលនិងអរ៉ុបហើយក្រុងបេកាំងមើលឃើញថាទីតាំងនេះគឺជាតំបន់ទំនាក់ដំណើកពានេជក am ដកស ១វិជាស្ថានគោនយោបាយយុទាសាសអូស្ត្រាលីបានរកឃើញថាមាន380ន័យជំរំអបរំឡើងវិញនៅក្នុងស៊ីនចាងបានកើនឡើង40%លើពីការបន្ស្មានពីមុនមកទៀតនៅក្នុងឆ្នាំ2009មនុស្សប្រហែលជា200នាក់បានស្លាប់នៅក្នុងការធ្វើបាតកម្មប៉ាទុងកេជាមួយនឹងរដ្ឋដំណាក់ចិននៅតំបន់នេះឥឡូវនេះស៊ីនចាងត្រូវបានគ្រប់ដណ្ដប់ដោយបណ្ដាញថ្លមើដល់រិករាដារួមមានទាំងប៉ូលីសប៉ោះត្រួតពិនិត្យនិងកាមេរ៉ាដែលស្កែនអ្វីៗគ្រប់យ៉ាងបានចាប់តាំងពីស្លាកលេខរហូតដល់មុខរបស់បុគ្គលយោងតាមអង្គការក្លមបឺសិទ្ធិមនុស្ស ឯកការកំពុងប្រើប្រាស់កម្មវិធីទូររស័ព្ទតាមដានអេរយាប័តរបស់មនុស្សទៀតតាំងពីថាតើផ្ទះមួយប្រើប្រាស់គីសនីអស់ប៉ុន្មានបើទ្វាចេញពីផ្ទះញឹកញាប់ប៉ុណ្ណា ចាប់តាំងពីឆ្នាំ2017នៅពេលដែលប្រធានាធិបតីស៊ីជឹងភីងបានចេញមកជាមួយដែលនិយាយថាសាសនាទាំងអស់នៅក្នុងប្រទេសចិនគួរតែជារបោះចិននៅក្នុងការដំរ៉ៃទ្រង់ពេលនោះការបង្ក្រាបក៏កាន់តែរំញោចការកើនឡើងចិនបដិសេធរាល់ការចោទប្រកាន់ពីការរំលោភសិទ្ធិមនុស្សនៅស៊ីនចាងដោយថានឹងឆ្នាំ2019ខ្លួនបានដោះលែងមនុស្សគ្រប់គ្នាពីប្រព័ន្ធជំរំការអប់រំឡើងវិញនោះហើយហើយប្រកាន់ខ្ជាប់ថាការបង្ក្រាបនៅក្នុងខេត្តស៊ីនចាងគឺជាចាំបាច់ដើម្បីទប់ស្កាត់អំពើភេរវកម្ម នៅតាមតំបន់ព្រំដែននិងលួតបំបត្តិក្រុមជរនិយមអ៊ីស្លាមហើយជំរំនោះគឺជាឧបករណ៍ដែលមានប្រសិទ្ធភាពតែមួយគត់សម្រាប់ការអប់រំឡើងវិញក្នុងការប្រយុទ្ធប្រឆាំងនិងអំពើភេរវកម្មដោយថាពួកសកម្មប្រយុទ្ធអ៊ូយហ្គ័រកំពុងតែធ្វើយុទ្ធនាការហិង្សាមួយសម្រាប់ចង់ខ្លាយទៅជាតិរដ្ឋអៃគ្រីតដោយពួកគេធ្វើការបំផ្ុះក្របបៃធ្វើការបំភ្លេចបំផ្លាញនិងបង្កើចលាចលនានាចិនបានច្រានចោលការអះអាងទាំងឡាយដោយថាខ្លួនកំពុងតែធ្វើគ្រប់វិធីដើម្បីព្យាយាមកាត់បន្ថយចំនួនប្រជាសាសអ៊ូយហ្គ័រតាមរយៈការគ្រូវភេទដោយ ថានេះគឺជារឿងដែលគ្មានមូលដ្ឋានចំណាយការលើកឡើងថាចិនបង្ខំឲ្យមនុស្សធ្វើការរំលោភបំពានកម្លាំងពលកម្មគឺចិនបដិសេធថានេះគឺជាការប្រឌិតមកកាន់ចិនទាំងស្រុង ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគកមនុស្សគំលឺក្រុមតាមប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info